នឹកពេលទៀបភ្លើងឬគ្នាចោចាច់នឹកមូទឹកប្រាច់អូនអើយពេលឡើងពីស្ទូងពូស្អែកនឹងខ្ញុំទៅទៅទួស្លែងពូទៅជាមួយខ្ញុំទេពូពូទៅទៅនឹងធ្វើឲ្យក្បាលរបស់ពូបាត់ឈឺណាពូពូទៅអត់ប្រហែលជាប្រហែលជាប្រហែលឆាករបស់យើងហើយនេះក៏គេជាការសម្ដែងរបស់យើងដែរចាញ់ទេបាទខ្ញុំឈ្មោះភិរិទ្ធហើយខ្ញុំគឺជាខ្មែរដែលមានវ័យក្មេងម្នាក់ខ្ញុំបានស្ដាប់លើពីសម្ដែងរបស់ពូវិញហើយតែខ្ញុំមានសំណួរជាច្រើនចង់សួរប៉ុន្តែខ្ញុំមើលការសម្ដែងរបស់ពូមិញខ្ញុំហាក់ដូចជាមានការភ័ន្តច្រឡំហេតុអីសុទ្ធតែជាការអាម៉ាស់អាម៉ាស់ដោយសារអ្វីឬដោយសារអ្នកណាហេតុអីបានជាពូមិញខ្លាចខ្លាចដោយសារអ្វីឬដោយសារអ្នកណាហេតុអីជាកំហុសដែលគ្មានទីបញ្ចប់ពូមិញមិនបានជាពូមិញនៅស្ងៀមឈប់និយាយនេះមិនមែនជារបបប្រឡាយពុយខ្សាររបស់ឯងតែម្នាក់ឯងនោះទេទេខ្ញុំមិនឈប់និយាយទេពូមិញគឺជាឪពុកម្ដាយរបស់ខ្ញុំដូច្នេះខ្ញុំក៏ជាផ្នែកមួយនៃអង្គើប្រឡាយពុយខ្សាដែរហើយខ្ញុំត្រូវតែដឹងតើមានរឿងអីខ្លះកើតឡើងពូមិញប្រាប់ខ្ញុំមកតើមានរឿងអីខ្លះកើតឡើងតើមនុស្សគ្រប់គ្នាសុទ្ធតែវង្វេងវង្វាន់មែនទេឯងមិនដឹងទេព្រោះឯងនេះមិនបានកើតចំពេលដែលពួកយើងទាំងអស់គ្នាឈឺចាប់នោះទេបាទវាជាការពិតប៉ុន្តែយើងរស់នៅក្នុងប្រទេសតែមួយខ្មែរដូចគ្នាយើងដកដង្ហើមចូលដូចគ្នាយើងផឹកទឹកដូចគ្នាហើយខ្ញុំគោរពពូមិញនឹងរឿងរ៉ាវពីអតីតកាលរបស់ពូមិញតែខ្ញុំមិនចង់ធ្លាក់ចូលទៅក្នុងការចងចាំដ៏អាក្រក់របស់ពូមិញទេពូមិញអំពើប្រឡាយពុយសាសគឺជាអត្តសញ្ញាណរបស់យើងទឹកអណ្ដូងទឹកអណ្ដូងនៅតែថ្លាសូមអ្នកមេត្តាខ្ញុំព្យាយាមធ្វើវាឲ្យល្អគុំចោលសំរាមគុំពុរីក្នុងទឹកដក់គុំហងគុំចំឲ្យទឹកនោះប្រែជាល្អអីគុំហងគុំចំឲ្យទឹកនោះប្រែជាល្អអីពូមិញខ្ញុំមានរឿងរ៉ាវចង់និយាយប្រាប់ពូមិញតែជារឿងពិតគឺជារឿងរ៉ាវរបស់ខ្ញុំសូមពូមិញនិងអ្នកទាំងអស់គ្នារងចាំស្ដាប់ក្នុងនាមខ្ញុំជាក្មេងម្នាក់យើងតែងតែមានញាតិជិតខាងថ្មីអ្នកទាំងនោះមានកូនប្រុសម្នាក់មានអាយុស្មើនឹងខ្ញុំដែរខ្ញុំគិតថាអស្ចារ្យណាស់គេជាមិត្តថ្មីរបស់ខ្ញុំខ្ញុំចង់លេងជាមួយមិត្តម្នាក់នោះ
ប៉ុន្តែពុករបស់ខ្ញុំបានចាប់ទៀតកោកខ្ញុំជាប់ហើយស្រែកដាក់ខ្ញុំនៅពីសំដីដែលខ្ញុំមកធ្លាប់បានលឺតទៅសោះពីមុនមកថាឯងមិនត្រូវលេងជាមួយកូនប្រុសរបស់គ្រួសារនោះទេកុំថាឡើយនិយាយសំបីតែមើលក៏មិនបានដែរខ្ញុំសួរថាហេតុអីពុកឆ្លើយថាឪពុករបស់ក្មេងនោះគឺជាឃាតករម្នាក់ពុកបន្តទៀតថាឪពុកដូចជាកូនកូនដូចជាឪពុកឈាមអាក្រក់គឺនៅតែអាក្រក់អាក្រក់ជារៀងរហូតស្ដាប់ទៅគួរឲ្យរន្ធត់ណាស់ប៉ុន្តែខ្ញុំនៅក្មេងពេកខ្ញុំមិនយល់ហើយក៏មិនហ៊ានសួរពីរឿងនេះដែរប៉ុន្តែឥឡូវនេះខ្ញុំធំហើយពុកក៏បានស្លាប់ទៅបាត់ហើយនេះក៏ជាមូលហេតុដែលខ្ញុំមកជួបពូមិញដើម្បីចង់បានចម្លើយពីពូមិញពូមិញប្រាប់ខ្ញុំមកតើមានរឿងអីខ្លះកើតឡើងពូប្រាប់ខ្ញុំមកហេតុអីបានជាពូមិញមិនទុកចិត្តគ្នាពូមិញប្រាប់ខ្ញុំមកហេតុអីបានជាពូសោកគ្នាពូមិញប្រាប់ខ្ញុំមកតើមានរឿងអីខ្លះកើតឡើងតើពូមិញបានធ្វើអីបានជាគេដាក់ទោសយ៉ាងធ្ងន់ធ្ងរបែបនេះប្រហែលមកពីកម្មរបស់យើងកម្មតើជាកម្មរបស់អ្នកណាជាកម្មអាក្រក់របស់យើងជាវាសនារបស់ប្រទេសជាតិហើយពួកយើងទាំងអស់គ្នាសន្និទទួលយកកម្មអត់ទាំងនោះពួកយើងតើពួកយើងជាណាមិញពួកយើងគឺជាប្រជាជនកម្ពុជានឹងហើយអញ្ចឹងមិញចង់មានន័យថាប្រជាជនកម្ពុជារាប់លានអ្នកសុទ្ធតែមានវាសនាអាក្រក់ដូចគ្នាមែនទេពួកគេទាំងអស់គ្នាខ្ញុំមិនជឿទេគ្មានផ្លូវទេអញ្ចឹងឯងនិយាយមកតើឯងចង់បានអីបើប្រទេសជាតិទទួលយករបបនេះទៅហើយនោះហើយរបបប្រល័យពូជសាសន៍វាគ្រាន់តែជាគ្រោះមហន្តរាយតែមួយប៉ុណ្ណោះចូលយើងជីករណ្ដៅហើយកប់អតីតកាលនេះចោលទៅអញ្ចឹងមានន័យថារឿងរ៉ាវនេះគឺជាអភូតថៃធម្មជាតិដូច្នេះមានន័យថារឿងរ៉ាវនឹងអាចកើតឡើងម្ដងទៀតនៅថ្ងៃណាមួយគ្មានផ្លូវទេត្រូវវានិយាយត្រូវគ្មានអ្វីកើតឡើងដោយឯកឯងនោះទេរបបប្រល័យពូជសាសន៍គឺជាការបង្កើតឡើងដោយមនុស្សរបបប៉ុលពតគឺជាការបង្កើតឡើងដោយមនុស្សវាគឺជាសង្គ្រាមនិងភាពក្រីក្រវាបានធ្វើឲ្យប្រជាជនមានសេចក្តីសង្ឃឹមថានឹងមានអនាគតដ៏រុងរឿងមួយប៉ុន្តែខ្មែរក្រហមបានធ្វើឲ្យមនុស្សកាចសាហាវនិងប្រព្រឹត្តតែអំពើឧក្រិដ្ឋដូច្នេះយើងទាំងអស់គ្នាត្រូវតែសិក្សាអំពីចំណុចនេះត្រូវហើយហើយការសិក្សាអប់រំនេះក៏ជាដំណោះស្រាយផងដែរតែជនណៃដល់ទាំងនោះបានតែសិក្សាដល់ស្គាល់ជាឡាយប្រទេសបារាំងតែបីអីមិញខ្ញុំចង់មានថៃនៃថាយើងត្រូវតែមានការសិក្សាអប់រំដល់ក្មេងៗចំនួនក្រោយនៅតាមសាលារៀនហើយការសិក្សាអប់រំអស់ទាំងនោះក៏ដូចជាការអប់រំដល់មនុស្សទាំងឡាយឲ្យបោះបង់នៅអំពើអាក្រក់ហើយនឹងចាប់យកនៅអំពើល្អនេះជាអ្វីដែលខ្ញុំចង់ប្រាប់អំពីការអប់រំយើងត្រូវតែរៀនសូត្រពីប្រវត្តិសាស្ត្ររង្វល់ក្នុងជុំនេះអាចនឹងត្រូវបែកបាក់ណាដូច្នេះយើងត្រូវតែមានតឡាការតឡាការតើតឡាការបាននាំមកនៅអីខ្លះវាបានចំណាយពេលវេលាយ៉ាងច្រើនឆ្នាំនិងលុយច្រើនណាស់ហើយវាមានភាពមិនចុះសម្រុងគ្នានៅក្នុងប្រព័ន្ធតឡាការនេះពីបញ្ហាផ្លូវច្បាប់ជាការល្អប្រសើរតាដែលមានភាពមិនចុះសម្រុងគ្នានៅក្នុងផ្លូវតឡាការវាប្រសើរជាងការឆ្លោះប្រកែកគ្នានៅតាមភូមិជាការល្អហើយដែលវាបានកើតឡើងបើទោះជាលទ្ធផលយ៉ាងណាក៏ដោយក៏យ៉ាងហោចណាស់ក៏អ្វីត្រូវបានលាតត្រដាងដែរពូមិញអញ្ចឹងពូមិញជឿទេថាពូមិញនឹងត្រូវផ្ដន់ទាទោះប៉ះសិនដល់ពូមិញធ្វើអំពើអាក្រក់ត្រូវហើយ
ពួកយើងទាំងអស់គ្នាជឿថាអញ្ចឹងប៉ុន្តែខ្មែរក្រហមបានធ្វើរឿងដ៏គួរឲ្យភ័យខ្លាចពួកគេប្រហែលជាមិនត្រូវបានទទួលទោសទេពួកគេនឹងត្រូវស្លាប់នឹងគុកយ៉ាងស្ងៀមស្ងាត់ពួកខ្ញុំក៏ស្អប់តែទៅនោះណាគាត់និយាយថាពួកខ្មែរក្រហមត្រូវតែសម្លាប់តេគ្មានផ្លូវទេហើយការកាត់ទោសប្រហារជីវិតក៏មិនមានដែរប៉ុន្តែយើងក៏មិនគួរធ្វើខ្លួនឲ្យទៅជាអក្រក់ទៅជននោះឡើយពួកខ្ញុំគាត់ថាគាត់ស្អប់លះទាំងនោះណាពួកគេជាមនុស្សអក្រក់ពួកគេមិនត្រូវបានលើកលែងទោសទេបើយើងដឹងថាមនុស្សអក្រក់មិនអាចលើកលែងទោសឲ្យបានយើងមិនគួរផ្ដល់អំណាចនឹងអ្វីអ្វីគ្រប់យ៉ាងឲ្យអ្នកទាំងនោះទេពួកខ្ញុំក៏ស្អប់លះទាំងនោះណាតែពួកគាត់បានជាប់គាំងទៅក្នុងគុកនៃការចងចាំដែលឈឺចាប់បំផុតឈប់ឈប់ភាពស្អប់ពើមត្រូវការការព្យាបាលវាគឺជាមេរោគដ៏កាចសាហាវវាគ្រោះថ្នាក់ខ្លាំងណាស់វាអាចស្លាប់បានប្រសិនបើយើងមិនដាច់បណ្ដោយឲ្យវាកើតឡើងត្រូវហើយខ្ញុំគិតថាមេដឹកនាំខ្មែរក្រហមក៏គេចាក់សោគេជាប់ក្នុងគុកនៃការចងចាំរបស់ពួកគេព្រោះអីពួកគេបានធ្វើឲ្យមានការចងចាំដ៏រន្ធត់មួយអញ្ចឹងហើយពួកគេត្រូវតែស្លាប់ក្នុងការចងចាំដ៏រន្ធត់នោះភាពស្អប់ខ្ពើមអើយនឹងកាសស្អប់នេះប៉ុន្តែបើយើងមិនស្អប់ទេយ៉ាងហើយណាក៏យើងមានកំហឹងដែរត្រូវហើយកំហឹងវាជារឿងធម្មតាកំហឹងវាជាសញ្ញាមួយប្រាប់ឲ្យយើងដឹងថាយើងរស់រៀនមានជីវិតយល់ដឹងពីកំហឹងគឺធ្វើឲ្យយើងធ្វើអ្វីមួយដើម្បីផ្លាស់ប្ដូរនៅអ្វីដែលយើងខឹងដូច្នេះកំហឹងវាបានជំរុញឲ្យយើងពោះទៅរកអនាគតមួយដ៏ត្រចះត្រចង់កំហឹងនឹងការអភ័យទោសអាចរស់នៅក្នុងបេះដូងតែមួយជាមួយគ្នាបានអូភាពស្អប់ខ្វើមអើយនឹងការសងសឹកមិនដែលមិនដែលបានអ្វីស្អប់ខ្វើមនឹងអ្នកដតៃមានន័យដូចស្អប់ខ្លួនឯងបើសិនយើងរួងអើរួងទាំងចំបែងស្អប់ខ្វើមស្អប់ខ្វើមតាគ្នាឯងលោកនេះនឹងคลายជាផ្សែងជាផ្សែងភពខ្មៅងងឹតលោកនេះនឹងคลายជាផ្សែងជាផ្សែងភពខ្មៅងងឹតខ្ញុំអរគុណពូមីងឥឡូវខ្ញុំមានអារម្មណ៍ធូរស្រាលហើយខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំបានមកជួបពូមីងហើយពូមីងបានឆ្លើយនឹងសំណួររបស់ខ្ញុំខ្ញុំអាចសារភាពនៅចំពោះមុខពូមីងឥឡូវនេះថាខ្ញុំក្បត់ឪពុកខ្ញុំខ្ញុំលួចទៅលេងជាមួយនឹងអ្នកចិត្តខាងរបស់ខ្ញុំពួកយើងមានភាពសុបាយរីករាយណាស់ហើយទង្វើនោះធ្វើឲ្យពួកយើងសុបាយចិត្តរហូតមកដល់សពថ្ងៃនេះគេនៅតែជាមិត្តល្អបំផុតរបស់ខ្ញុំប៉ុន្តែពួកខ្ញុំគាត់មិនបានដឹងរឿងនេះទេឥឡូវគាត់ស្លាប់បាត់ហើយពូមីងខ្ញុំអរគុណពូមីងដែលបានជួយខ្ញុំតាមរយៈពាក្យសម្ដីរបស់ពូមីង
ពីមុនប្រហែលជាខ្ញុំមិនមែនជាកូនប្រុសដ៏ល្អទេប៉ុន្តែឥឡូវនេះខ្ញុំមិនសោកស្ដាយចំពោះអ្វីដែលខ្ញុំបានធ្វើដោយលួចលាក់នោះឡើយឥឡូវខ្ញុំអភ័យទោសឲ្យខ្លួនឯងចំពោះអ្វីដែលខ្ញុំមិនបានប្រាប់ឪពុកខ្ញុំឲ្យបានដឹងគាត់ត្រូវជាប់នៅក្នុងការចងចាំដ៏អាក្រក់របស់គាត់ប៉ុន្តែខ្ញុំតើខ្ញុំអាចធ្វើអ្វីបានបើខ្ញុំមិនអាចព្យាបាលការឈឺចាប់និងភាពជូរចត់របស់គាត់បានផងនឹងព្រោះគាត់មិនអាចចែករំលែកបទពិសោធន៍របស់គាត់ជាមួយនឹងខ្ញុំគាត់ត្រូវជាប់គាំងនឹងការឈឺចាប់របស់គាត់និងរឿងអតីតកាលរបស់គាត់ប៉ុន្តែខ្ញុំត្រូវតែកែប្រែជីវិតរបស់ខ្ញុំនេះគឺជារឿងទំលីភាពស្ងៀមស្ងាត់ដូពីទន្លេឈាមទៅជាទន្លេនៃការបងរួមបងរួមគឺជាទន្លេនិយាយពីសម័យសង្គ្រាមប៉ុន្តែវាក៏ជារឿងស្នេហាផងដែរគឺជាទន្លេនៃការតក្រោយពីរបបប៉ុលពតហើយធ្លាប់គិតថាគឺសេចក្តីស្អប់ដែលធ្វើឲ្យយើងរឹងមាំស្អប់និងចង់កំហឹងទៅជាទន្លេនៃការបងរួមបងរួមប៉ុន្តែឥឡូវតើបយើងយល់ថាបើគ្មានសេចក្តីស្រឡាញ់ទេនោះសតិរបស់យើងគឺនឹងត្រូវបំផ្លាញហើយព្រលឹងរបស់យើងក៏នឹងមិនអាចមានជីវិតផងដែរសេចក្តីស្រឡាញ់ទាំងអស់នេះគឺបានមកពីពុកម៉ែបងប្រុសបងស្រីជីដូនជីតានិងអ្នកជិតខាងនឹងបានពីសន្ត្រូវរបស់យើងផងដែរគឺជាទន្លេទន្លេនៃការទទួលខុសត្រូវនិយាយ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 ដោពីទុនលេឈាមទៅជាទុនលេនៃការបងរួមបងរួមគឺជាទុនលេទុនលេនៃការទទួលខុសត្រូវស្រែលៀតអនឡាញបាត់ឆ្ងាយជើងមេឃទឹក
ចាំងផ្លេចផ្លេចឃើញដើមត្នោតរួមកោក្រៀលក្រសាចឹកត្រីក្រែងក្រមក្របីជុលវត្តត្រហឹងអើងអាប់ណៃត្រដែវឆាប់ឆាវចេញពីសរិយាកន្ទុំរុយដាច់ផ្កាចូលពូនក្រំស្មៅកណ្ដូបភ័យប្រាំងចូលសំងំនៅក្នុងស្មៅធ្វើឲ្យត្រដែវ